นังไงคุณสมนายน้องกะลายมือเตี้ยสมัยตึกในแขกโป๊ดยังว่ายังชีหายปีกระโปดมาดอลนี่ฮะเพลย์ตึกพนมโลกมันแต่ว่ายังชีเพลย์กัดเงินเพลย์ไปตรงมวยยังชีจะมาถอมมากันนี่ไปเลื่อนเชียงอ่ะเพลย์ยังชีกรุกหอมหอนว่ายังชีเพลย์ไปตรงไปสู่ว่าช่างยังยมบ้านมาดอลให้กะลายนี่กูชีกะลายในตู้เป็นเม่นมันแต่ว่าตัวเองเป็นเพียบสะอาดไทยสงบสงัดกะลายในกูช่างเลยបន្តែមុននឹងមកលេងយើងទៅតែបងលុយគាត់ទៅមុនផងព្រោះអីខ្ញុំមិញអស់លុយម្នាក់2500ដើម្បីផ្ដិតយករូបភាពស្អាតស្អាតនឹងថតវីដេអូជូនបងប្អូនទាំងអស់គ្នាមើលតែឥឡូវនេះយើងកន្លែងមើលទៅវិញគ្រប់យ៉ាងទីនេះមើលទៅស្អាតស្អាតមែនទែនហើយស្អាតស្អាតមែនទែនសម្រាប់អ្នកមានគូស្នេហ៍អ្នកជុំគ្រួសារអ្នកបងប្អូនអីអាចមកស្នាក់នៅទីនេះបានចឹងខ្ញុំមិនមែនប្រមោទទេគឺខ្ញុំខំតែឃើញទេសភាពប្រទេសនេះស្អាតខ្ញុំផ្ដិតយកដើម្បីឲ្យបងប្អូនទាំងអស់គ្នាមើលនេះខ្ញុំដែរចឹងណាដល់ពេលមកដល់អីក៏មកឲ្យថាថាំងដំបងគេណាណាដំបងគេណាណាដំបងទឹកដីខែកំពុតមិនដែរចឹងខ្ញុំមកថតនៅកន្លែងនេះកន្លែងដើរលេងផ្សេងៗខ្ញុំថតដាក់ YouTube ដើម្បីឲ្យបងទស្សនាហ្នឹងមើលទៅមានអារម្មណ៍ថាចង់ទៅលេងគ្រាន់តែយើងដាក់ location នៅទឹកដីខែកំពុតឬក៏មើលទៅតាមហ្នឹងទៅគឺយើងនឹងដឹងថាដំបងទេសភាពស្អាតបែបណាដែរយើងមកចែកស្ដែងទៅដឹងបងប្អូនទាំងអស់គ្នាពេលនេះខ្ញុំសូមអរគុណច្រើនសូមទស្សនាទស្សនាទាំងអស់គ្នាវីដេអូដ៏ស្អាតស្អាតមួយនេះយើងបន្តពីលេងដំបូងរួចហើយឥឡូវយើងមកលេងខ្សែរ៉កម្ដងអញ្ចឹងមួយថ្ងៃយើងដើរលេងបាន2ទៅ3កន្លែងអញ្ចឹងយើងទៅដើរលេងទាំងអស់គ្នាតោះខ្សែរ៉កសម្រាប់យើងជិះលេងកំសាន្តនឹងមានទុកកាយៈដើម្បីយើងជិះទៅហើយមានសម្រាប់មានពងលោតលេងនៅឡានច្រើនមែនទែនហើយកន្លែងអង្គុយហូបក៏មានទៀតអញ្ចឹងយើងតែមើលទាំងអស់គ្នាហ្នឹងហើយឥឡូវខ្ញុំថតទេសភាពនៅតំបន់ខ្សែរ៉កឲ្យបងប្អូនមើលឲ្យបានច្បាស់នៅកន្លែងនេះមានកន្លែងលេងគួរឲ្យត្រជាក់ត្រជុំមែនទែនមានទូកជិះលេងកំសាន្តបើសិនជាមានគូស្នេហ៍អីមកមកគូពីគូអីប្រដិយអនុសាវរីយ៍ថតរូបស្អាតស្អាតជិះទូកកាយៈដើរលេងទូកកាយៈហ្នឹងគេគិតទៅតម្លៃថា
$5 ទេសម្រាប់យើងជិះមួយឆ្អែតមកប្រហែល នឹងឯងមើលទៅខ្ញុំសូមជូនលំពោដល់បងប្អូនទាំងអស់គ្នាបើកបေါ်កំលឿនពេលមកតំបន់នេះកន្លែងដើរលេងអីកំសាន្តឆ្ងាយឆ្ងាយពេកផឹកសង្វឹងផឹកអីនឹងក៏បើកបေါ်លឿនពេលដូចជាស្ដាយនៅឌីឡានគាត់អញ្ចឹងព្រោះគាត់មិញនៅជប់លៀងនៅអីសបាយដើរលេងអីនៅនោះជាមួយខ្ញុំនៅអាស្រ័យរ៉នឹងដល់ឡើងមកជប់គាត់ជប់ហេតុការណ៍កានេះកាត់ឡើងអញ្ចឹងបងប្អូនទាំងអស់គ្នាប្រយ័ត្នប្រយែងទាំងអស់គ្នាផងបងប្អូនសូមអរគុណ